ចាថ្ងៃនេះចង់លើកវិធានបទមួយពីរឿងបាបធ្ងន់ហើយបុណ្យនោះក៏ធ្ងន់ដែរហើយព្រះអង្គសម្ដែងពីរឿងបាបធ្ងន់ហ្នឹងទាក់ទងនឹង5ចំណុចទី1គឺថាឃើញគេសាមគ្គីគ្នាហើយញុះញង់ឲ្យគេបែកបាក់គ្នាហើយនឹងថាបាបធ្ងន់មែនដែរអឺរកវិធីសាស្ត្រចាក់ឈ្កឹះឈ្កៀលយ៉ាងម៉េចឲ្យគេឆ្លោះប្រកែកគ្នាឲ្យគេលែងសាមគ្គីគ្នាអានឹងគួរថ្នាក់នោះទី2សបាយពេលឃើញគេឆ្លោះគ្នាអានឹងក៏បាបធ្ងន់ដែរពីព្រោះថាបែកបាក់គ្នាទៅវាកម្មកុសផ្លូវចិត្តវាមិនសប្បាយរស់នៅមួយគ្នាគាត់នឹងមិនសុខដែរអញ្ចឹងអានឹងក៏បាបធ្ងន់ដែរទី3តសើអ្នកណាចេះបំបែកបំបាក់គេថាម្នាក់នឹងចេះដើរឆ្កឹះឆ្កៀលចាក់ចុចគេឆ្លុះគ្នាតសើមនុស្សដែលប្រកែខាងអញ្ចឹងអានឹងបាបធ្ងន់ណាស់ហើយទី4នោះបបួលគេឲ្យបែកបាក់គ្នាអាបបួលគេនឹងឲ្យឆ្លុះគ្នាឲ្យចូលមកបាក់ក្រុមខ្លួនមកបំបែកបំបាក់គ្នាអានឹងក៏បាបធ្ងន់ដែរហើយមួយទៀតនោះនិយាយឲ្យគេបែកបាក់ខាងខាងបែកបាក់ហើយនិយាយបន្ថែមដាក់អុសដាក់ភ្លើងឲ្យហិតតែបែកបាក់គ្នាអានឹងបាបធ្ងន់មែនតើព្រះអង្គសម្ដែងក្នុងបិដកថាជាគំនរនៃបាបហើយប៉ុន្តែទៅទៅវិញបន់ក៏ច្រើនដែរបើបុណ្យមហាបុណ្យហ្នឹងបុណ្យច្រើនហ្នឹងកើតដល់អ្នកដែលផ្សះផ្សាដល់អ្នកដែលបែកបាក់គ្នាពេលគេឈ្លោះគ្នាពេលគេមិនត្រូវគ្នាពេលមានរឿងបញ្ហាអញ្ចឹងតែចុះចូលទៅសម្រុះសម្រួលរកដំណោះស្រាយអ្នកហ្នឹងបានបុណ្យច្រើនណាបុណ្យច្រើនមែនតើពីព្រោះអាការសាមគ្គីគ្នាហ្នឹងនាំឲ្យចម្រុងចម្រើនអាការបែកបាក់ហ្នឹងនាំឲ្យវានេះអន្តរាយខ្លាំងមែនតើអញ្ចឹងបុណ្យមួយសំខាន់គឺថាផ្សះផ្សាគេដែលបែកបាក់គ្នាហើយឃើញគេសប្បាយរីករាយជាមួយគ្នាឃើញគេសាមគ្គីគ្នាឃើញក្រុមគ្រួសារគេលក់លឿនមួយគ្នាសប្បាយចិត្តពេលឃើញគេរួមរួមសាមគ្គីគ្នានឹងអត់ចំណាយណែហើយសរសើរទៅដល់ណាក៏លើកទឹកចិត្តក៏សរសើរឲ្យចេះរួមរួមសាមគ្គីគ្នាដែរអត់អត់ចំណែនអត់ឈ្នាននេះហើយមានតែលើកទឹកចិត្តឲ្យមានការសាមគ្គីឡើងហើយទី3គឺថាទី3សរសើរគេហើយទី4បបួលគ្នាគ្នាមកឲ្យចេះរួមរួមសាមគ្គីគ្នាកុំប្រកាន់កុំរើសអើងកុំចាប់ទោសអស់ដំណើររឿងណាអាចបំភ្លេចបានអញ្ចឹងទៅក៏បំភ្លេចដែរអាហ្នឹងបបួលគ្នាគ្នាឲ្យចេះរួមរួមសាមគ្គីគ្នាហ្នឹងក៏បន់ច្រើនដែរហើយនឹងមួយទៀតនោះគឺថានិយាយពាក្យណាដែលថាធ្វើឲ្យមនុស្សហ្នឹងចេះរួមរួមសាមគ្គីគ្នាអារឿងណាដែលមើលទៅស្ដាប់ទៅវានាំឲ្យបែកបាក់សាមគ្គីគ្នាអត់និយាយទេហើយលើករឿងណាមានប្រយោជន៍ដល់ការថាការរួមរួមគ្នានឹងបានមហាបុណ្យពេលដែលគេឆ្លោះគ្នាហើយយើងទៅជួយគេកុំឲ្យឆ្លោះគ្នានឹងមហាបុណ្យមហាបាបក៏ខ្លាំងដែរគឺថាញុះញង់បំបែកបំបាក់គេ
សរសើរអ្នកណាចេះប្របែកប្របាក់ហ្នឹងលើកទឹកចិត្តណាហ្នឹងបាបធ្ងន់ណាសបាយពេលឃើញគេបែកបាក់គ្នាបបួលគ្នាឲ្យប្របែកប្របាក់ក្រុមពួកហ្នឹងហើយនឹងនិយាយពាក្យណាឈឺចិត្តឬក៏ថាធ្វើម៉េចឲ្យបែកបាក់គ្នាហ្នឹងអាហ្នឹងបាបធ្ងន់ណាមហាបាបបបុនក៏យ៉ាងដែរឃើញគេបែកបាក់សះសាគ្នាសរសើរការសាមគ្គីគ្នាសបាយពេលឃើញគេសាមគ្គីគ្នាឲ្យបបួលមនុស្សឲ្យចូលរួមក្នុងការសាមគ្គីគ្នាហើយនិយាយពាក្យសម្ដីហ្នឹងគឺថាប្រយ័ត្នប្រយែងហើយរកពាក្យណាដែលអាចធ្វើឲ្យមនុស្សហ្នឹងចេះសាមគ្គីគ្នាអាហ្នឹងបានបនច្រើនហើយទៅទៅវិញបើបំបែកបាក់គេកណ្ដាលសមាភិបលើកពីធ្វើបុណ្យអីបានបុណ្យច្រើនបានបុណ្យទាំងយប់ទាំងថ្ងៃព្រះអង្គព្រះពុទ្ធសម្ដែងថាមួយធ្វើផ្លូវធ្វើស្ពានសម្រាប់ឲ្យមនុស្សបានធ្វើដំណើររបស់ហ្នឹងវាបានយូរវែងវាបានផលប្រយោជន៍ច្រើនហើយបើយើងនឹកពេលណាបានបុណ្យពេលហ្នឹងនឹកពេលថ្ងៃបានបុណ្យពេលថ្ងៃនឹកពេលយប់បានបុណ្យពេលយប់របស់ហ្នឹងគេប្រើទាំងយប់ទាំងថ្ងៃចឹងតែទី2ដាំឈើជួយសម្រោះផងជួយបរិស្ថានផងធ្វើឲ្យត្រជាក់ផងជាជំរករបស់សត្វផងមនុស្សម្នាទៅណាមកណាតែក្រៅគេរត់រើដើមឈើដើមឈើមួយបានបន់ដល់យប់ទៅថ្ងៃទី3ធ្វើសួនច្បារមែនគាត់ថាធ្វើសួនដាំស្មៅសួនហ្នឹងព្រៃហ្មងដាំធ្វើព្រៃជាទីមនោរម្យដូចថាគឺរុំអីអីអញ្ចឹងទៅចុះធ្វើឲ្យមនុស្សហ្នឹងចូលទៅវាសប្បាយឧឈានហ្នឹងក៏បានបន់ដល់យប់ទៅថ្ងៃដែរទី4ជីកដងទឹកស្រះទឹកហើយនឹងបលាយទឹកវាបានប្រយោជន៍សាធារណៈដល់ប្រជាជនសម្រាប់ប្រើប្រាស់ហូបចុកហើយដាំដំណាំដំណោចឬក៏ងូតអីយ៉ាងទៅទៀតទៅមានប្រយោជន៍ច្រើនយូរវែងទី5ធ្វើសាលារៀនធ្វើមន្ទីរពេទ្យនិងសាលាសំណាក់ទីស្នាក់អាស្រ័យជំរកដល់សេចក្តីសុខភាពត្រជាក់ត្រជុំដល់មនុស្សម្នាទូទៅជាប្រសង់ក្តីជាសាធារណជនក្តីចឹងបានខ្មែរយើងឬក៏សម័យពីប្របាទជ័យមន្តីប៉ុណ្ណឹងលោកធ្វើសាលាសំណាក់តាមផ្លូវសម្រាប់អ្នកធ្វើដំណើរហ្នឹងឬក៏យើងហៅថាសាលាឆោតទៀនហ្នឹងឥឡូវសាលាឆោតទៀនមិនសូវជាមានអ្នកសម្រាប់ប្រមាណហ្នឹងព្រោះគ្មានអ្នកថែសាហើយវាមិនសូវស្អាតអញ្ចឹងបើចង់បានបុណ្យទាំងយប់ទាំងថ្ងៃបានបុណ្យច្រើនធ្វើស្ពានធ្វើផ្លូវដាំដើមឈើហើយបានច្រើនបើកុំដាំឲ្យចោលអ្នកខ្លះទៅដាំ1000ដើមជាសរុបលទ្ធផលរស់នៅបាក់រស់បាន10ដើមហីក៏អត់មានអ្នកថែណាហើយទី3គឺថាធ្វើសួនច្បារជាទីមនោរម្យឲ្យគេបានត្រជាក់ត្រជុំមានលំអបរិស្ថានហើយបានជាហាត់ប្រាណទី4ជីកដងទឹកស្រះទឹកបលាយទឹកហើយទី5ធ្វើសាលារៀនទី8សាលាសំណាក់បើយើងគ្មានលុយធ្វើទាំងមូលយើងចូលមួយគេឬក៏យើងអនុមោទនាបន់ពីគេទៅក៏បានបន់ដែរអរគុណច្រើនអត្តភាពលើកយកប្រធានបទមួយតទៅនឹងសេចក្តីសុខ4យ៉ាងសម្រាប់អ្នកគ្រប់គ្រងផ្ទះដែលយើងគួរស្វែងយល់ថាទៅធ្វើម៉េចដើម្បីបានសេចក្តីសុខតាមទស្សនៈរបស់ពុទ្ធសាសនាសេចក្តីសុខ4យ៉ាង
ដើម្បីបានសេចក្តីសុខក្នុងជីវិតជាអ្នកគ្រប់គ្រងផ្ទះជាគ្រហស្ថហ្នឹងពុទ្ធព្រះអង្គសំដែងទី1គឺអដ្ឋិសុខអដ្ឋិសុខមានន័យថាសុខកើតចេញពីការមានលុយមានកាក់មានទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតបើយើងអត់លុយអត់កាក់ដែលខ្ចីបុលគេនឹងវេទនាណាមិនបានសុខទេអញ្ចឹងចាំបាច់ត្រូវតែមានចំណេះជំនាញសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតផឹងប្រែងតស៊ូធ្វើម៉េចឲ្យបានចំណេះមួយណាពិតប្រកបមុខការមួយណាឲ្យពិតប្រកបដើម្បីរកប្រាក់ចំណូលប៉ុន្តែរកប្រាក់ចំណូលហ្នឹងក៏ត្រូវរកដោយសុចរិតទៀងត្រង់ដែរកុំទៅលួចឆក់ប្លន់ធ្វើបាបកេងប្រវ័ញ្ចគេមិនបានសុខទេជាពិសេសជៀសវាងចំនួនខុស5ប្រការលក់មនុស្សលក់គ្រឿងសត្រាវុធចិញ្ចឹមសត្វលក់វាអាចចំណេញមែនប៉ុន្តែវាប៉ះពាល់ជីវិតណ៎ចិញ្ចឹមទៅគេយកទៅសម្លាប់តែអានឹងមិនល្អទេហើយនឹងលក់ថ្នាំពឹសថ្នាំពុលហើយនឹងលក់ស្រាហើយនឹងសបោស្រាមែនតើលក់វាចំណេញប៉ុន្តែវាបកកគ្រោះថ្នាក់ដល់អ្នកទទួលទានណ៎អាចជាជំងឺផងអាចជាគ្រោះថ្នាក់ចរាចរណ៍អាចជាអំពើហិង្សាអញ្ចឹងបើអាចជៀសបានគួរតែជៀសសក់ព្រោះមានទ្រព្យសម្បត្តិប៉ុន្តែទ្រព្យហ្នឹងបានមកដោយសុចរិតដល់ទី2លោកហៅថាភោគៈសុខមានន័យថាសុខកើតពីការចេះប្រើប្រាស់ទ្រព្យហ្នឹងឲ្យបានត្រឹមត្រូវតែខ្លះរលួយបានប៉ុន្តែទៅផឹកស៊ីស្រីញីលបែងដាច់យប់រហូតចឹងទៅអាហ្នឹងវាប៉ះពាល់ដល់សេចក្តីសុខតើខ្លួនបំផ្លាញសុខភាពហើយប៉ះពាល់សេចក្តីសុខក្នុងគ្រួសារទៀតខ្ញុំគណៈជួបជាមួយបងប្រុសម្នាក់នោះគាត់រោស៊ីបានប៉ុន្តែដល់ពេលរោស៊ីបានគាត់សែបគប់មនុស្សខុសចឹងគាត់ក្រៅអូខេផឹកស៊ីស្រីញីរាល់ថ្ងៃដែលជាលទ្ធផលគឺថាដួលហ្មងដួលអាមុខរបរក៏ដួលអាសេចក្តីសុខក្នុងគ្រួសារហ្នឹងក៏មានបញ្ហាទៀតអញ្ចឹងត្រូវប្រើប្រាស់ទ្រព្យសម្បត្តិនឹងឲ្យត្រូវយកទៅធ្វើអីចាំមក